ហើយខ្ញុំបានមកដល់ទីតាំងកន្លែងបរិវេណវត្តហើយបងប្អូនទាំងគ្នានេះបាទកន្លែងអាស្រមនេះឃើញទេនេះបរិវេណនេះហើយយើងឃើញថាទស្សនភាពឥឡូវហ្នឹងគឺនៅតែបន្តអភិវឌ្ឍសាងសង់កន្លែងដដែលទេនេះអឺនេះកន្លែងតម្កល់ព្រះពុទ្ធរូបណាបាទព្រះអង្គពណ៌ខ្មៅនៅពីរខាងនោះមួយទៀតបងប្អូននិយាយតាំងអរគ្នាបានឃើញហើយហើយអឺ ថ្ងៃនេះបាទអូនេះបងបងយើងគាត់សម្បុកសម្អាតទៀតហ្នឹងនេះបាទអញ្ចឹងបរិវេណនៅកន្លែងនេះគឺថែរក្សាតម្រងដើមបាទដែលព្រះអង្គគង់នៅមុនយ៉ាងម៉េចគឺនៅថែរក្សាអញ្ចឹងហើយនៅខាងក្រោយនេះគឺមានផ្កាមានអីបាទដុះស្រស់អំប្រងកន្លែងនេះមានកម្មចដាមានអីចុះហោហែអញ្ចឹងទៅនេះហើយយើងកលែងមកខាងក្រោយអូនោះបាទស្អាតណាស់ស្ពាននេះ បាទបរិវេណនេះហើយខ្ញុំនឹងណាក់បង្ហាញទីតាំងកន្លែងផ្សេងផ្សេងទៀតចែកជូនបងប្អូនយាយតាងអរគ្នាអន្តសេនានេះសេនាយាមនេះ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 បាទនេះសេនាយាមបាទហ្នឹងនៅតែម្ដុំម្ដុំមកស្រំហ្នឹងឯងនេះអូនេះបាទសេនាគាត់នៅយាមបាទនេះគឺខាងមុខហើយកន្លែងនេះមានផ្លូវថ្មើរជើងជុំវិញផ្លូវថ្មើរជើងហើយមានការដាំជាស្មៅជាអីច្រើន ចុងនៅជួរនោះគឺជួរទៅខាងក្រោយបាទនេះផ្លូវហ្នឹងទៅក្រោយត្រង់តែម្ដងបង្ហាញពីតួខ្លួនទាំងមូលរបស់មេតមបន្តិចបងប្អូនហើយនេះស្អាតណាស់ហើយនោះម៉ូតស្បែកជើងនេះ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 បាទម៉ូតស្បែកជើងហើយនេះកសែងមានកសែងរុំជាមួយចកេះហើយកាន់ដាវមួយខាង បាទកាន់ដាវមួយខាងហើយខាងលើនោះពាក់មួកអញ្ចេះបាទហើយលើកទង់ដាក់ថាជ័យយោណា ហ្នឹងបរិវេណកន្លែងហ្នឹងជាប់មួយទប់ទឹកតែម្ដងហាញពីបរិវេណកន្លែងនេះបន្តិចបងប្អូនចេញពីកន្លែងរូបប្រមេតបហ្នឹងមកយើងនឹងឃើញមានការចាក់ដីអូនោះកាប់តែចាសំឡេងកង្កោកស្រែកលឺបងប្អូនបាទនោះស្លាយវិបស្សនាហើយនឹងទស្សនភាពនៅម្ដុំនេះបាទកន្លែងនេះមានផ្កាដែរនេះផ្កាចំប៉ីបាទចំប៉ាចំប៉ាបងប្អូននេះ អានោះដើមកង្កោកអានេះដើមកង្កោកហ៎នោះស្ពាននេះឥឡូវយើងចេញពីនេះមកបាទនាំបងប្អូនយាយតាយើងទៅមើលកន្លែងសួននោះបន្តិចនេះកន្លែងនេះបាទនាំបងប្អូនទៅមើលបន្តិចកន្លែងនេះយើងមានផ្លូវចដើឡើងទៅលើហើយខាងក្រោមគឺមានការចាក់ដីចាក់អីដែរបាទនៅជួរខាងក្រោមជួរខាងក្រោមនេះគឺមានការចាក់ដី ដើម្បីធ្វើជាផ្លូវហើយនេះស្អាតណាបាទកន្លែងស្ពានឡើងណាបងប្អូននិយាយតាអស់នេះបាទស្ពានឡើងនៅខាងលើនេះអញ្ចឹងនេះបាទមិញខ្ញុំចុះមកក្រោមមកឡើងទៅបងប្អូនឡើងទៅខាងលើនោះបាទតាមចំណុចលើនេះប៉ុន្តែខ្ញុំចង់បង្ហាញបងប្អូននិយាយតាបន្តិចពីផ្លូវនេះគាត់កំពុងតែបន្តចាក់ដីចាក់អីបន្ថែមអញ្ចឹងទៅនោះជួរខាងនោះទៀតបាទផ្លូវនឹងរហូតទៅ ដោយសារតែកន្លែងនេះគឺជាផ្លូវទៅកន្លែងផ្ទះបាយយាយជីឯចុងកោះណាសំឡេងកង្កោកស្រែកយំពេញនឹងតែម្ដងបាទនេះយើងកន្លែងទៅចេះទៅឃើញស្ពានហ្នឹងនេះអញ្ចឹងនេះសម្រាប់ពុកម៉ែបងប្អូនយាយតាយើងតែគាត់មិនសូវបានអញ្ជើញមកគឺខ្ញុំបង្ហាញពីទស្សនភាពទាំងនេះបាទព្រោះថាគាត់ចង់ឃើញហើយព្រោះមិនសូវមានពេលបានមកហើយជាប់ជាប់ផ្លូវនេះគឺដាំដើមផ្កាដើមអីយ៉ាងស្រស់អំព្រមចេះ បាទសិតតែផ្កាឡើងស្អាតហ្មងណាតោះឥឡូវខ្ញុំឡើងមកដល់លើស្ពានវិញហើយយើងចាប់ផ្ដើមទៅខាងក្រោយងោះគ្នាបាទខាងក្រោយយើងដើរឡើងទៅមកកម្មមកកម្មអញ្ចឹងទៅទៅដល់ទីតាំងខាងលើសួនសัตว์មានកន្លែងកសាងផ្សេងផ្សេងហោហែបន្តរហូតអញ្ចឹងទៅបាទកន្លែងមានការផងកសាងរហូតហើយមកដល់ជាន់កន្លែងនេះយើងនឹងឃើញកន្លែងចិញ្ចឹមនេះអន្សាយ បាទនេះអន្សាយនោះឃើញទេនេះអន្សាយគឺនៅកន្លែងហ្នឹងស៊ូមបន្តិចនេះឲ្យបងប្អូនឃើញមានរោងមួយសម្រាប់អន្សាយដែលគាត់បាទអាចចូលទៅនៅក្នុងហ្នឹងបានកន្លែងនេះតិចមានដើមឈើច្រើនហើយយើងកលែកមកខាងនេះវិញគឺបងបងយើងគាត់កំពុងតែកាប់កោះជីកដីបាទ គឺឆាយដីឆាយអីយ៉ាងល្អបាទហើយនេះនេះបរិវេណផ្លូវខ្ញុំដើរមកមិញហ្នឹងយើងជាប់ជាមួយនឹងដើមឈើដើមអីចេះទៅបាទឥឡូវអឺដល់បរិវេណនេះខាងលើនេះមកដល់ផ្ទះបាយណាបងប្អូនទាំងអស់គ្នានេះអញ្ចឹងលើយើងដើរមកកន្លែងនេះឥឡូវមានការដាំផ្កាដាំអីបាទលំអហូហែដែរនេះបាទនេះមានដាំប្រទៀលនេះឥឡូវស្អាតណានោះមួយខ្សែហ្នឹងតែម្ដងអញ្ចឹងកន្លែងនេះយើងមានអឺការចិញ្ចឹមគោហើយសម្បូរទៅដោយដើមឈើច្រើននៅប្រទៀលទៅប្រទៀលព័ទ្ធជុំវិញហើយបាទនេះអឺនោះនោះនោះកន្លែងម៉ាស៊ីនឈូសឈើបាទឈូសក្តារឈូសអីហ្នឹងបាទដើម្បីរៀបចំឲ្យបន្ថែមទៀតអញ្ចឹងទៅហ្នឹងមកដល់កន្លែងផ្ទះយាយជីហើយបងប្អូនខ្លះក៏ថាអីគេ resort យាយជីតាជីហ៎ឥឡូវជាងគាត់កំពុងបន្ថែមចដើកាច់អាហ្នឹងអាហ្នឹងអាហ្នឹងគេហៅអីណាបងរៀនរៀនអញ្ចឹងអាកន្លែងអញ្ចឹងហៅមិនហ៎ហ្នឹងម្ដុំចដើអញ្ចឹង ហើយជាដើរហ្នឹងហើយ ហើយចដើអញ្ចឹងហ្មង បាទអានោះថាសវាថាស ថាអានេះថាហ่ะ បាទថាស អូ កម្ម ចឹង កម្មមកជាដើរ ចដើសងខាងហើយមានប្រកាន់ដៃទៅនេះដែរបាទម៉ូតហើយកន្លែងនេះមលុបឈើតិចល្អមែនទែនបងប្អូនអរគ្នានេះនោះផ្លូវទៅខ្ញុំបង្ហាញកន្លែងនោះបន្តិចនេះកន្លែងនេះមានគោមនឹមដែរនោះបាទគោនេះស្អាតណានេះប្រកាន់ដៃបាទអមសងខាងមិនទាន់រួចរាល់ទេបាទអត់ទាន់ហើយទេនោះជាងជាងពងគោកគោកគោកហើយប្រើម៉ូទ័រជាងប្រើដៃហ្មងចឹងកន្លែងនេះមានយើងធ្វើបុរាណអញ្ចឹងយើងអាលបុរាណដែរ បុរាណអស់ហ្មងបងហើយត្រូវក្បួនបុរាណហ្មងយើងប្រើម៉ូទ័រលេងបុរាណកន្លែងនេះចដើចុះបាទនេះចដើចុះកន្លែងនេះសង់ខាងដែរនេះនេះផ្លូវឡើងហើយកន្លែងនេះចុះមកខាងបាទចុះមកខាងឥឡូវខ្ញុំបង្វិលទៅវិញមិញហ្នឹងនេះបាទនេះផ្លូវមិញខ្ញុំដើរមកហ៎ស្អាតម្យ៉ាងម្នាក់អញ្ចឹងបើយើងចង់ឡើងទៅវិញដើរតាមនេះទៅបងប្អូនបាទតាមហ្នឹងទៅយើងឡើងទៅលើហើយនេះបាទទស្សនភាពលើបាទស្អាតអញ្ចេះអឺវីដេអូនេះខ្ញុំបិទបញ្ចប់ប៉ុណ្ណឹងចុះខ្លីទេបងប្អូននិយាយតាមគ្នាអរគុណច្រើនមែនទែនសម្រាប់ការតាមដានទស្សនាវីដេអូនេះពីដើមដល់ចប់។